អាយូយូពុកម៉ែបងប្អូនទាំងគ្នាទៅនៅខាងកំពង់ភ្លុកយើងមានកម្មវិធីអ្វីចេះបានជាពុកម៉ែបងប្អូនយើងមកសរុកលេងច្រើនយ៉ាងនេះមើលណែអត់និយាយលេងពុកម៉ែបងប្អូនទាំងគ្នាគឺថារយៈពេល2ថ្ងៃថ្ងៃទី6ទី7គឺថាមានពុកម៉ែបងប្អូនយើងបុកមកលេងខាងកំពង់ភ្លុកច្រើនខ្លាំងមែនទែនសួរពុកម៉ែបងប្អូនទាំងគ្នាខណៈពេលនេះគឺខ្ញុំកំពុងតែស្ថិតនៅកន្លែងប៉ុនតលេនៅខាងកំពង់ភ្លុកពុកម៉ែបងប្អូនទាំងគ្នានេះឃើញការរៀបចំរបស់គេគឺធំខ្លាំងមែនទែន ដល់សម្រាប់ខាងណាមិនដែរអត់មានសម្រាប់អត់បាន តោះឥឡូវនេះកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាជាមួយនឹងព្រឹត្តិការណ៍បុណ្យទន្លេនៅខាងកំពង់ភ្លុកទាំងអស់គ្នាបាទទាំងអស់ខេត្តសៀមរាបលើនឹងដើមមកអូតាមពិតអញ្ចឹងទេពុកម៉ែបងប្អូនអរគ្នាបាទអូនៅខាងកំពង់ភ្លុករបស់យើងគឺគេមានរៀបចំជាមួយនឹងកម្មវិធីបុណ្យទន្លេអញ្ចឹងណាអ្នកអរគ្នាខ្ញុំនេះជឿឆ្ងល់តើពុកម៉ែបងប្អូនយើងសរុបទៅណាអីក៏ច្រើនយ៉ាងនេះហើយមកពីចិត្តឆ្ងាយហើយសំខាន់ទៅភ្លុកទឹកភ្លុកដីទៀតតាមពិតទៅនៅកំពង់ភ្លុករបស់យើងគឺរៀបចំជាមួយនឹងព្រឹត្តិការណ៍បាទឬក៏កម្មវិធីបុណ្យទន្លេនៅថ្ងៃទី6ដល់ថ្ងៃទី7ខែ6ឆ្នាំ2026យើងអញ្ចឹងសោះបានតែពុកម៉ែបងប្អូនយើងមកច្រើនយ៉ាងនេះណាអត់និយាយលេងពុកម៉ែបងប្អូនអរគ្នាទីធ្លាគេធ្វើនឹងធំខ្លាំងមែនទែនហើយលងអូយឡានម៉ូតូមកច្រើនខ្លាំងបាទកន្លែងខ្ញុំស៊ូមចូលនឹងគឺជាទន្លេសាបអ្នកអរគ្នាបាទអឺនេះគេធ្វើនឹងមុតទឹកទាំងម្ដងហើយកម្មវិធីគេអូយលីលបែងច្រើនណាស់កម្មវិធីគេមានគ្រប់សពបែបយ៉ាងតែហ្មងបាទមានបណ្ដាំងកង់ក៏មានវៃបាល់ក៏មានអូយរាប់អត់អស់ច្រើនពេកអ្នកអរគ្នាបាទបងបងសំខាន់ពុកម៉ែបងប្អូនយើងស៊ូខ្លាំងណាស់គាត់មកតាមមេឃភ្លៀងគាត់មកតាមពីមេឃក្តៅគាត់មកតាមពីចិត្តគាត់មកតាមពីឆ្ងាយអូយមកគ្រប់តំបន់ទិសទីឲ្យមកចូលរួមជាមួយនឹងកម្មវិធីបុណ្យទលេនៅខាងកំពង់ភ្លុកយើងបុណ្យទលេសាបនៅខាងកំពង់ភ្លុករបស់យើងអ្នកអរគ្នាកម្មវិធីគេមានច្រើនណាស់គេលេងច្រើនតាំងពីវៃបាល់តាំងពីប៉ុណ្ណាំងកង់តាំងពីប៉ុណ្ណាំងបងត្រីអាណាបងបានឆ្ងាយជាងលៀតធំជាងបានរង្វាន់បានពៀនអីចឹងទៅអូមកកប៉េះឆ្អួចបើថាពុកម៉ែបងប្អូនយើងចង់ជិះទូកតាមកង្គីអីក៏មានដែរចង់អីចឹងមើល sunset អីចឹងបែបហូបន្តិចអីចឹងណាអូយចំណេះអ្នកមានគូដល់ហើយខ្ញុំបើកន្លែងប្លង់តនេះអ្នកនរគ្នាបើកន្លែងធីកយើងឈោប្រកាសលទ្ធផលក៏ជានាំពុកម៉ែបងប្អូនយើងលេងហ្គេមផ្សេងផ្សេងចឹងណាអ្នកនរគ្នាហើយក៏អាចជិះទូកលេងតាមនឹងផងដែរអីបើថាមកលេងហើយមានកន្លែងថតរូបដូចមិនជឿទេនេះកន្លែងថតរូបគេលងស្អាតស្អាតហើយលំមកកណោចង់ថតកន្លែងណាត្រង់ណាក៏មានដែរចង់អីចឹងណានេះកន្លែងគេលេងធំណាមានតាមពីកត្រកហោះតក់ទឿតអីនោះសម្រាប់ពុកម៉ែបងប្អូនដែលមានកូនតិចតួចឬក៏មានប្អូនប្អូនអីចង់លេងចឹងមកយកមកដាក់ចោលទៅដល់តោះនេះទាំងអស់គ្នាខ្ញុំនាំនេះទាំងអស់គ្នាទៅមើលជាមួយនឹងកន្លែងមួយនេះកន្លែងនេះអាប់កបាំងខ្លាំងមែនទែនអត់ដឹងគេកន្លែងអីណាចូលទៅហើយចូលទៅទាំងបិទភ្នែកស្រមៃមិនដឹងជួបអីខ្លះទេមានជួបស្អីអ្នកគ្នាដើរមើលទេសភាពមើលថ្ងៃលិចអីចឹងទៅអីមើលថ្ងៃលិចមក12បើយោអត់ទេមើលទឹកមើលកណូតមើលពុកម៉ែបងប្អូនយើងជិះទូកលេងតាមកង្គីអញ្ចឹងណាអឺតែបែបហ្នឹងហ៎អើយហត់ដល់បញ្ចូលធម្មតាវិញតែចាំបាច់កាច់តុងសលេងនេះអ្នកគ្នាបាទគឺថាពុកម៉ែបងប្អូនយើងមកលេងច្រើនហើយមែនទែននេះថតកដាថ្ងៃត្រង់អ្នកគ្នាមក12កដាខែតែសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នាមើលវីដេអូហ្នឹងជួយ like ជួយ share បានច្រើនផងកាត់មកដល់ប្លង់មួយទៀតអ្នកគ្នាបាទប្លង់នេះគឺយើងបងសំណាញ់បាទអត់មានបងយកត្រីទេបើថាបានត្រីក៏បានចុះបាទអត់អីទេតែសំខាន់យើងយកចម្ងាយពីកន្លែងបងអញ្ចឹងយើងបានចម្ងាយប្រហែលលាតធំអត់ចឹងទៅយីអ្នកគ្នាបងបានកាន់តែឆ្ងាយកាន់តែល្អលាតកាន់តែធំកាន់តែល្អបានពីរង្វាន់ទៀតអ្នកគ្នាអូកំពុងភ្លុកយើងជិះថាថ្មីរហូតហ្មងអត់និយាយលេងទេពុកម៉ែបងប្អូនអ្នកគ្នានេះជ័យលាភីលេខ1គេមានរង្វាន់ឲ្យអញ្ចឹងណាអ្នកគ្នាគេមានពីរង្វាន់អីឲ្យរបស់គេត្រឹមត្រូវដែរមានចេះលេងសើចលំលំអីបានតឥឡូវនេះមិនបាយអារម្មណ៍ពុកម៉ែបងប្អូនវិញកាត់មកដល់ប្លង់ឯនេះវិញបាទកន្លែងយើងទិញសំបុត្រជិះទូកឬក៏អាចថាយើងមកជិះទូកនៅខាងចុងនេះណាអ្នកគ្នាបាទគឺថាពុកម៉ែបងប្អូនយើងចាប់ផ្ដើមជិះទូកទៅបដើបដើមើលថ្ងៃលិចមើលទេសភាពនៅនឹងអញ្ចឹងណាចំណែនគេដល់ហើយ admin អត់គូអត់មានសង្សារនាំជិះទូកមើលថ្ងៃលិចមើលទេសភាពគេអូចំណែនពុកម៉ែបងប្អូនយើងតាមថ្មីពុកម៉ែបងប្អូនអ្នកគ្នាបាទទេយើងមើលគេមើលឯងសិនទៅអាច4 5ឆ្នាំទៀតដល់វេនយើងថាអញ្ចឹងកំពង់ភ្លុកនៅក្នុងខេត្តសៀមរាបរបស់យើងគឺជាកន្លែងទេសចរជាតំបន់ទេសចរមួយដែលទាក់ទាញភ្ញៀវទេសចរបានច្រើនហើយមែនទែនអញ្ចឹងហើយពុកម៉ែបងប្អូនមកឲ្យចូលរួមសម្អាតបរិស្ថានផងផ្លេចវិជាមានមកចូលរួមលេងកម្សាន្តហើយទស្សនាហើយធ្វើទស្សនកិច្ចហើយចង់បោះចោលសម្រាមកន្លែងណាក៏បានអត់ទេណាយកទៅផ្ទះវិញឲ្យឆាបអញប្រាប់កន្លែងគេឡើងស្អាតនេះមកលេងកន្លែងគេចង់មកប្រជុំមកពន្រាយចង់ដូចទីលេខ2មែនចង់ចង់ធ្វើទីលេខ2មែនចង់អញ្ចឹងប៉ាណាប៉ះបានប៉ះខ្ញុំចាប់ទីសម្រាមនឹងបានបោះចូលក្នុងរន្ធមិត្តផ្លក់ ចាប់ដៃកុំភ្លេចចុច like page follow page ដើម្បីទទួលបាននូវវីដេអូថ្មីៗជួបខ្ញុំនៅវីដេអូក្រោយជម្រាបលាពុកម៉ែបងប្អូនគ្នាbye bye.